ប្រិយមិត្តដែលនិយមគ្រប់គ្រង Channel ESP Education ក៏ดีបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងតែគ្រប់គ្រងតាក់ទងទៅនឹងប្រធានបទរបស់ ESP Education របស់នាងខ្ញុំតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនក៏ดีប្រិយមិត្តតាក់ទងទៅនឹងរបៀបរៀបចំសារណាប្រធានបទការគ្រប់គ្រងគណនីសន្សំភាគទី 4 ផងដែរអញ្ចឹងមុននឹងឈានចូលទៅដល់ខ្លឹមសារនៃការបកស្រាយជាដំបូងសំណូមពរសូមប្រិយមិត្តក៏ดีបងប្អូនសិស្សានុសិស្សនិស្សិតជួយ Subscribe ឬជាវកណ្ដឹង Channel ESP Education និង Channel មួយទៀតរបស់នាងខ្ញុំគឺ ESP Education Training ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងចំណេះដឹងគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចណាជួយ like វីដេអូនេះផងដែរអរគុណច្រើនអញ្ចឹងយើងចូលទៅកម្មវិធីរបស់យើងតែម្ដងតាក់ទងទៅនឹងរបៀបរៀបចំសារណាប្រធានបទការគ្រប់គ្រងគណនីសន្សំដែលភាសាអង់គ្លេសគេហៅថា Deposit Account Management ភាគទី 4 ទាំងអស់គ្នាណាអញ្ចឹងការពីវីដេអូភាគមុនគឺខ្ញុំបានបង្ហាញតាក់ទងទៅនឹងសញ្ញាប្រភេទផលិតផលរបស់គេហៅថាគណនីសន្សំតាក់ទងទៅនឹងគោលការណ៍ KYC វត្ថុបំណង KYC ក៏ដូចជាចំណុចសំខាន់ចំនួន3ណាតាក់ទងទៅនឹង KYC ខាងលើនេះគឺ Customer Acceptance Policy Customer Identification Procedure ហើយនិងលេខ3គឺចំណុច3គឺ Monitoring of Transaction គឺតាក់ទងទៅនឹងការទទួលយកអតិថិជនការកំណត់ពីអត្តសញ្ញាណកម្មការធ្វើអត្តសញ្ញាណកម្មការស្វែងយល់ពីអតិថិជនរបស់យើងណាហើយនឹងចុងក្រោយគឺតាក់ទងទៅនឹងការត្រួតពិនិត្យប្រតិបត្តិការណាហើយចំណុចដែលខ្ញុំនឹងលើកបង្ហាញនៅក្នុងវីដេអូទី 4 នេះគឺផ្ដោតទៅលើចំណុចទី 4 គឺ Risk Management តើ Risk Management ជាអ្វី Risk Management គេហៅថាការគ្រប់គ្រងហានិភ័យអញ្ចឹងនៅក្នុងស្ថាប័នហិរញ្ញវត្ថុក៏ដូចជាស្ថាប័នគេហៅថាធនាគារតែម្ដងគឺតែងតែមាន Risk Management នឹងផ្ដោតសំខាន់ទៅលើផលិតផលជាច្រើនដែលក្នុងនោះមានដូចជាឥណទានដូចជាគណនីសន្សំជាដើមណាអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំបង្ហាញតាក់ទងទៅនឹងគណនីសន្សំគឺគេត្រូវមានគេហៅថាការ review ណាចំពោះធនាគារស្តង់ដារជាទូទៅមានការ review ទៅលើប្រភេទអតិថិជនអញ្ចឹងអតិថិជនត្រូវបានបែងចែកជា3ប្រភេទណាអញ្ចឹងប្រភេទអតិថិជនមានគេហៅថាហានិភ័យខ្ពស់ហានិភ័យមធ្យមនិងហានិភ័យទាបចំពោះធនាគារស្តង់ដារអន្តរជាតិដែលខ្ញុំធ្លាប់ធ្វើការជាមួយណាខ្ញុំសូមអត់បញ្ចេញឈ្មោះទេគឺគាត់ធ្វើការគេហៅថា risk profile review risk profile ជាទូទៅសម្រាប់ប្រភេទអតិថិជន high risk គឺធ្វើ1ឆ្នាំម្ដងហើយចំពោះ medium risk គឺធ្វើ2ឆ្នាំម្ដងហើយនិង low risk 3ឆ្នាំម្ដងណាអញ្ចឹងយើងត្រូវធ្វើការ review គាត់ទាំងនៅក្នុងប្រព័ន្ធក៏ដូចជាសំណុំឯកសារដើម្បី file បញ្ចូលជាមួយក្នុងការដែលពេលដែល audit ឬគេហៅថាសវនកម្មគាត់ធ្វើសវនករចុះមកធ្វើសវនកម្មលើសាខានេះយើងត្រូវមានណាសំណុំបែបបទនៃការត្រួតពិនិត្យហ្នឹងហើយចំណុចទី 5 គឺតាក់ទងទៅនឹង training program ចំពោះ training program គឺសំដៅទៅលើក្រុមហ៊ុនស្ថាប័នហិរញ្ញវត្ថុក៏ដូចជាធនាគារក៏ត្រូវតែស្គាល់អំពី KYC policy បានច្បាស់ហើយក៏យកគេហៅថា KYC policy ហ្នឹងមានន័យថា know your customer policy ហ្នឹងគឺនីតិវិធីក្នុងការស្គាល់អតិថិជនបានច្បាស់ហ្នឹងយកទៅរៀបចំជាគេហៅថា procedure មួយគឺនីតិវិធីសម្រាប់អនុវត្តនៅក្នុងដំណើរការប្រតិបត្តិការហៅថា operation របស់យើងហ្នឹងគឺដោយបង្កើតឲ្យបានជា KYC ML CRT procedure ណាគឺពាក្យកាត់របស់វាមកពាក្យថាanti money គឺ KYC know your customer AML គឺ anti money laundering ហើយនឹង CFT គឺ combating financing of terrorism ណាអូខេអញ្ចឹងចំណុចតាក់ទងកន្លែងហ្នឹងអញ្ចឹងគាត់ត្រូវតែរៀបចំថាតើដើម្បីឲ្យអតិថិជនដែលដើម្បីឲ្យបុគ្គលិកដែលគាត់ជ្រើសរើសចូលមកធ្វើការជាពិសេសគឺ fresh graduate ឬក៏បុគ្គលិកដែលពុំមានបទពិសោធន៍គឺត្រូវតែឆ្លងកាត់ការបណ្ដុះបណ្ដាលផ្នែកនីតិវិធីក្នុងការគ្រប់គ្រងការស្វែងយល់ពីអតិថិជននិងនីតិវិធីនៃការត្រួតពិនិត្យទៅលើសកម្មភាពថាតើសកម្មភាពណាខ្លះយើងអាចពាក់ព័ន្ធទៅនឹងសកម្មភាពសង្ស័យលើការលាងលុយកខ្វក់ក៏ដូចជាការធ្វើហិរញ្ញប្បទានដល់ភារវកម្មផ្សេងៗអញ្ចឹងយើងអាចកំណត់បានតាមរយៈការសម្ភាសក៏ដូចជាការតាមដានទៅលើប្រតិបត្តិការប៉ុន្តែគេមាននីតិវិធីនៃការណែនាំនៅក្នុងគោលការណ៍ operation ដែលគេបានរៀបចំរួចរាល់ណាអញ្ចឹងជាទូទៅធនាគារក៏ដូចជាស្ថាប័នហិរញ្ញវត្ថុក៏តែងតែមានសម្រាប់ក្រុមហ៊ុនគាត់នីមួយៗប៉ុន្តែសួរថាតើការបណ្ដុះបណ្ដាលហ្នឹងមានការបណ្ដុះបណ្ដាលស៊ីជម្រៅកម្រិតណាអាស្រ័យទៅលើសមត្ថភាពរបស់ក្រុមហ៊ុនធនាគារដែរបើសិនបើធនាគារហ្នឹងគាត់មានគេហៅថាមាននាយកដ្ឋានច្រើន
មានគាត់មានបែងចែកនយោបាយថាបណ្ដុះបណ្ដាលច្រើនហើយមួយទៀតបុគ្គលិកគាត់ច្រើនប្រតិបត្តិការគាត់មានហានិភ័យច្រើនជួបអតិថិជនច្រើនហើយអតិថិជនសូមតែជនជាបរទេសឬក៏ប្រភេទអតិថិជនចម្រុះដែលមានច្រើនពូជសាសន៍អញ្ចឹងគាត់ត្រូវតែសារបណ្ដុះបណ្ដាលរំលឹក review update មេរៀនក៏ដូចជាគេហៅថានីតិវិធីក្នុងការអនុវត្ត KYC ដើម្បីឲ្យបុគ្គលិកគាត់អនុវត្តឲ្យមានប្រសិទ្ធភាពកុំឲ្យមានការភ្លេចភ្លាំងអញ្ចឹងគាត់តែងតែតាមដានគាត់ឲ្យទៅ train ជាទូទៅដូចខ្ញុំអញ្ចឹងបើជាទូទៅជួនកាលគេហៅទៅ train ណាជាពិសេសគឺនៅពេលដែលយើងជាបុគ្គលិកថ្មីអញ្ចឹងជួនកាលកន្លះឆ្នាំគេហៅទៅ train ម្ដងឬក៏មួយឆ្នាំគេទៅ update ចំណេះដឹងអីអាស្រ័យនឹងឬក៏មិនទេយ៉ាងហោចណាស់ក៏គេត្រូវឲ្យយើងឲ្យឯកសារមកសាខាអញ្ចឹងហើយតម្រូវឲ្យបុគ្គលិកអានគ្រប់គ្នាអញ្ចឹងឲ្យប្រធានសាខាឬក៏អនុប្រធានសាខាគាត់តាមដានថាតើបុគ្គលិកណាបានអាន procedure តាក់ទង KYC KYP អញ្ចឹងទៅណាអូខេអញ្ចឹង KYP ខ្ញុំនឹងបង្ហាញលម្អិតនៅវីដេអូក្រោយៗទៀតណាអូខេអញ្ចឹងចំណុចទី6គឺតាក់ទងទៅនឹង internal control system internal control system គឺជាប្រព័ន្ធក្នុងការគ្រប់គ្រងនៅក្នុងគេហៅថានៅក្នុងអង្គភាពអញ្ចឹង internal control system ហ្នឹងគេបង្កើតអ្វីដើម្បីគ្រប់គ្រងអញ្ចឹងនៅក្នុងអង្គភាពប្រព័ន្ធនៃការគ្រប់គ្រងទៅលើគេហៅថាសកម្មភាពដែលតាក់ទងទៅនឹងគោលការណ៍ KYC AML ឬក៏ CFT ហ្នឹងដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងការលាយលុយកខ្វក់ការធ្វើអរទានភារវកម្មក៏ដូចជាការស្គាល់អតិថិជនឲ្យបានច្បាស់ហ្នឹងគេតម្រូវឲ្យមាននាយកដ្ឋានពីរសំខាន់ណាយ៉ាងហោចក៏មានពីរនឹងដែរគឺតាក់ទងទៅនឹងនាយកដ្ឋាន compliance ហើយនាយកដ្ឋានមួយទៀតគឺតាក់ទងទៅនឹងសវនកម្មនាយកដ្ឋាន compliance គឺជានាយកដ្ឋានមួយដែលទទួលរ៉ាប់រងតាក់ទងទៅនឹងផ្លូវច្បាប់ជាទូទៅគាត់តាមដានផ្លូវច្បាប់ហើយភាគច្រើនបុគ្គលិកមួយចំនួនដែលធ្វើការនៅក្នុងនាយកដ្ឋាន compliance ហ្នឹងគឺជាផ្នែកជាបុគ្គលិកឬក៏ជានិស្សិតដែលរៀនផ្នែកច្បាប់ណាពួកអីគាត់ត្រូវដឹងពីច្បាប់នីតិវិធីច្បាប់ឲ្យបានត្រឹមត្រូវមួយចំនួនភាគច្រើនគឺអ្នករៀនចប់ផ្នែកច្បាប់ណានៅក្នុងធនាគារក៏មានអ្នករៀនចប់ច្បាប់ក៏មានអ្នករៀនចប់ IT មិនប្រកាសថានៅធនាគារសុទ្ធតែជាអ្នកន័យករទេមានអ្នកខ្លះចប់ខាងផ្នែក management ទីផ្សារអ្នកន័យ IT ណាផ្សេងទៅណាអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំចង់បញ្ជាក់ទាំងដែរណាអូខេហើយមួយទៀតតាក់ទងទៅនឹងសាវនកម្មហេតុអីបានចាំបាច់មានសាវនកម្មចំពោះសាវនកម្មចំពោះស្ថាប័នមួយចំនួនគឺគាត់ស្ថិតក្រោមការគ្រប់គ្រងរបស់ CEO មាននាយកប្រតិបត្តិណាប៉ុន្តែចំពោះធនាគារស្តង់ដារអន្តរជាតិមួយចំនួនដោយធនាគារខ្ញុំធ្លាប់ធ្វើការហ្នឹងគឺគាត់បែងចែកដាច់មានន័យថាសាវនកម្មគឺអាចមានសិទ្ធិរហូតដល់វាតម្លៃប្រធានមានអគ្គនាយកទៀតណាប្រធាននាយកដ្ឋានត្បិតតែគាត់ស្ថិតក្រោមការគ្រប់គ្រងជានាយកដ្ឋានមួយនិយាយចំជានាយកដ្ឋានឯករាជ្យណាចំពោះធនាគារស្តង់ដារដែលខ្ញុំធ្វើការអន្តរជាតិគឺគាត់មានសិទ្ធិគេហៅថាស្ថិតក្រោមការគ្រប់គ្រងរបស់ Board of Director នៅខាងក្រៅប្រទេសតែម្ដងអញ្ចឹងនៅពេលដែលគាត់ឃើញថានាយកមានអគ្គនាយកឬក៏ CEO អនុវត្តច្បាប់ទៅមិនមានកំហុសក៏គាត់អាចចាប់បានដែរអាចរាយការណ៍ report ដូចបានដែរអញ្ចឹងអាចវាតម្លៃទៅលើ CEO ទៀតគាត់មានអំណាចខ្ពស់មែនទែនណាសឹងតែស្មើ CEO ធនាគារអន្តរជាតិអញ្ចឹងណាគឺផ្ដល់គេហៅថាអំណាចឯករាជ្យដល់គាត់ដើម្បីគាត់នឹងតាមដានបើគាត់ស្ថិតក្រោមការគ្រប់គ្រងរបស់ប្រធាននាយកប្រតិបត្តិចឹងនៅពេលដែលនាយកប្រតិបត្តិគាត់ធ្វើខុសគាត់អាចសេរីស្រង់អាចសួរនាំឲ្យគាត់ជួយកែកំហុសអញ្ចឹងវាអត់យុត្តិធម៌សម្រាប់ការងារឲ្យមានប្រសិទ្ធភាពអញ្ចឹងគេធនាគារស្តង់ដារឬក៏ស្ថាប័នរ៉ាយទុកស្តង់ដារធំខ្លាំងមែនទែនគឺគាត់ផ្ដល់សិទ្ធិអំណាចឯករាជ្យដល់សាវនកម្មណាតែម្ដងណាចំពោះប្រភេទ internal auditor ហើយណាកន្លែងហ្នឹងខ្ញុំចង់និយាយតែព្រោះវាជា internal control system ណាអញ្ចឹងអ្នកនរគ្នាបើសិនបើអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់ធ្វើជាសាវនកម្មអីអ្នកនរគ្នាអាចទៅធ្វើក្នុងធនាគារស្តង់ដារទៅយើងមានសិទ្ធិអំណាចធំណាហើយយើងមានស្វ័យគេហៅថាស្វ័យសម្រាប់ចិត្តស្វ័យគ្រប់គ្រងណាមានឯករាជ្យភាពប៉ុន្តែយើងក៏ត្រូវដឹងច្បាស់ច្រើនដែរសាវនកម្មគឺចេះច្បាប់ជាពិសេសគឺតាក់ទងបើថាតាក់ទងទៅនឹង credit procedure គឺចេះច្បាស់ operation ក៏ត្រូវចេះច្បាស់ដែរអញ្ចឹងយើងត្រូវច្បាស់គ្រប់រឿងទាំងអស់ណាអូខេអញ្ចឹងនេះគឺជាចំណុចដែលខ្ញុំចង់បង្ហាញអូខេទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយប្រសិនបើខ្ញុំប្រើប្រាស់នៅពាក្យសម្ដីលើសលួខុសឆ្គងឬក៏កាយវិការកន្លែងណាមិនសមរម្យក៏សូមខន្តីអភ័យទោសពីសំណាក់ប្រិយមិត្តក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យហើយនេះខ្ញុំរងចាំការរីកគុណក្នុងនៃសប្តាហ៍គ្រប់រូបភាពទាំងអស់ហើយកុំភ្លេចជួយ Subscribe ជាកណ្ដឹង Channel ESP Education និង Channel មួយទៀតរបស់ខ្ញុំគឺ ESP Education Training ដើម្បីទទួលបាននូវវីដេអូល្អៗទាក់ទងទៅនឹងចំណេះដឹងគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចណាជួយ like វីដេអូនេះផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗក្រោមវិធានបទថ្មីទៀតអរគុណច្រើនបាយបាយ